ជីវករនៅក្នុងផ្សារប៉ាងរលឹមបន្តលើគ្នាតវ៉ាជាថ្មីរឿងថ្លៃទុកអាជីវករផ្សារប៉ាងរលឹមនៃភូមិអូតពុកលើសង្កាត់ប៉ៃលិនក្រុងប៉ៃលិនយ៉ាងហោចណាស់ជាង70តូបក្នុងចំណោម170តូបកាលពីថ្ងៃទី30ខែកក្កដាម្សិលមិញបានលើគ្នាតវ៉ាទាមទារឲ្យម្ចាស់ផ្សារគោរពកិច្ចសន្យាលុបចោលផែនការរុះរើនិងដំឡើងថ្លៃទុកក្រុមអ្នកតវ៉ាបានលើកឡើងថាកន្លងទៅម្ចាស់ផ្សារដែលមានការសម្របសម្រួលពីអាជ្ញាធរផងបានឯកភាពចុះកិច្ចសន្យាមិនអោយដំឡើងថ្លៃតូបឬក៏រុះរើរហូតដល់ខែធ្នូឆ្នាំ2015ហើយបើមានការដំឡើងថ្លៃតូបគឺគ្រាន់តែដំឡើងបន្តិចបន្តួចប៉ុណ្ណោះពោលគឺបើធ្លាប់បង់មួយខែ30000រៀលឡើង1ខែ35000រៀលហើយបើធ្លាប់បង់40000រៀលគឺឡើង45000រៀលប៉ុន្តែពេលនេះម្ចាស់ផ្សារបានតម្រូវឲ្យមានការរើតូបនិងទៀមទាឲ្យបង់រយៈពេល1ឆ្នាំក្នុងមួយតូបគឺ1លានរៀលតកតងករណីនេះលោកឡាវធនចៅសង្កាត់អូកៅចាជាស្រីចៅសង្កាត់រងអូតវ៉ៅបានឲ្យដឹងថាកន្លងទៅលោកធ្លាប់បានធ្វើការដោះស្រាយវិវាទរវាងអាជីវករនិងម្ចាស់ផ្សាររួចរាល់ហើយដោយគូភាគីព្រមព្រៀងគ្នាប៉ុន្តែពេលនេះបែរជាម្ចាស់ផ្សារមិនគោរពកិច្ចសន្យានោះទើបអាជីវករមិនសុខចិត្តតើតោងទៅនឹងបញ្ហានេះអ្នកស្រីខុតសុធារីហើយចៅស្រីដែលជាម្ចាស់ផ្សារបានឲ្យដឹងថាគាត់ធ្វើតូបចំណាយអស់ថវិកាច្រើនណាស់គាត់មិនអាចជួលតូបក្នុងតម្លៃដូចមុនបានទេគាត់ត្រូវតែជួលក្នុងមួយឆ្នាំ1លានរៀលវិញឬក៏លក់តូបឲ្យតែម្ដងមិនអាចជួលដូចសប្ដាហ៍ថ្ងៃបានទេព្រោះផ្សារនេះជាផ្សាររបស់គាត់